The Voice Kid Cambodia រដូវកាលទី2 We're the Blind Audition ឥឡូវនេះសូមបន្តជាមួយកុមារាវ័យ13ឆ្នាំមកពីក្រុងភ្នំពេញជំរាបសួរខ្ញុំបាទឈ្មោះវ៉ាសុហេងជាសិស្សនៅថ្នាក់ទី7កូ2នៃសាលាបែលធីអន្តរជាតិដូច្នេះចង់ដឹងថាតើប្អូនណាមួយមានឱកាសនៅក្នុងការចូលរួមជាមួយនឹងកម្មវិធីនៅវគ្គបន្តនៅក្នុងកម្មវិធីលំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី2នេះថាតើជាអ្នកណាអញ្ចឹងតោះអញ្ជើញទៅទស្សនាទាំងអស់គ្នាដូចតទៅសូមអញ្ជើញអូបាទឥឡូវនេះយើងមកដល់ផ្ទះបងប្រុសហើយតាតោះចូលទាំងអស់គ្នាចាក់ជួយអុយបាទសួស្ដីបងអូនបាទសួស្ដីបាទតើកំពុងធ្វើអីហ្នឹងជក់អំបិលជក់អំបិលអូបានមកថងហើយច្រើនដែរមកនេះបាទច្រើនដែរណែបាទមកយាយហើយអត់ភ័យបាទបងប្អូនទាំងអស់គ្នាបាទបេះដូងកំពុងតែលូតញាប់ចង់ដឹងថាតើថ្ងៃនេះក្រុមការងារបានមកដល់ផ្ទះរបស់បងអូនចង់ដឹងដំណឹងល្អឬក៏ដំណឹងអាក្រក់ល្អអូចិត្តរបស់បាត់បាយកជនរបស់យើងមិនធម្មតាទេប៉ុន្តែនៅមិនដឹងនៅឡើយទេថាតើសម្រាប់លទ្ធផលដែលក្រុមការងាររបស់បាត់ក្រុមការងារកម្មវិធីលំដាប់ថ្នាក់ពិភពលោករបស់យើងយកមកជូនបងអូនថាតើនេះគឺជាដំណឹងបែបណាត្រៀមចិត្តហើយនៅហើយហើយណោះចុះបើសិនជាប្អូនបានទទួលនៅលទ្ធផលមួយដែលប្អូនគិតថាប្អូនមិនអាចឬក៏ប្អូនមិនមានលទ្ធភាពនៅក្នុងការចូលរួមនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកតើប្អូននឹងមានអារម្មណ៍បែបណាដែរមានអារម្មណ៍សោកស្ដាយព្រោះអីចាំយូរដែរចាំយូរដែរហើយណោះគិតថាលទ្ធភាពរបស់ប្អូននឹងអាចចូលរួមបានទេបើមានលទ្ធភាពចំនួនប្រមាណភាគរយដែរដែលអាចចូលប្រឡងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនេះ70%អូខេឥឡូវនេះបងក៏ចង់ឲ្យបងដឹងពីដំណឹងនេះដែរពីព្រោះថាបងក៏មានអារម្មណ៍ថាតានតឹងដែរនៅពេលដែលបងបាននាំយកនៅបាត់លទ្ធផលនេះមកបង្ហាញបងបងក៏មិនទាន់ដឹងថាតើលទ្ធផលនេះគឺជាលទ្ធផលដែលជាលទ្ធផលវិជ្ជមានឬក៏អវិជ្ជមានយ៉ាងណានោះទេតោះឥឡូវត្រៀមខ្លួនហើយនៅហើយបងចឹងសូមបងអូនត្រៀមចិត្តនៅក្នុងការទទួលយកនៅលទ្ធផលដែលជាការសម្រេចរបស់ក្រុមការងារលំដាប់ថ្នាក់ពិភពលោកគឺកម្មវិធី The Voice Kids Cambodia រដូវកាលទី2ណាតោះអញ្ចឹង1 2 3 កន្លះ3ចូលរួមអបអរតតបាទសម្រាប់ថ្ងៃនេះផងដែរគឺប្អូនបានមានលទ្ធភាពនៅក្នុងការចូលរួមជាមួយនឹងកម្មវិធីលំដាប់ថ្នាក់ពិភពលោករបស់យើងគឺកម្មវិធី The Voice Kids Cambodia រដូវកាលទី2នេះអារម្មណ៍យ៉ាងណាដែរភ័យឥឡូវរំភើបវិញជាប់ហើយប្រគុណទៅដល់ត្រូវធ្វើមិនខ្លះគាត់ធ្វើមិនខ្លះមើលរៀបរាប់ហេតុការណ៍ហ្នឹងតិចមើលបងខ្ញុំអង្គុយចឹងទៅគាត់ទៅចាក់ចកេះបងអញ្ចឹងសប្រាយអើហើយមានសួរគាត់ថាពួកឯងមកធ្វើអីមានសួរគាត់អត់បាទសួរតើដល់ឃើញគាត់ទៅអាវនឹងហ្មងហ៎
ខ្ញុំបាទមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយជាខ្លាំងដែលខ្ញុំអាចបន្តឈានមកដល់វគ្គ Flying Audition នេះពីព្រោះថាមានមនុស្សជាតិចណាស់ដែលអាចបន្តមកកាន់វគ្គហ្នឹងចាឲ្យពេលគាត់សុំដំបងបងបងមានចិត្តថាងចង់បកកែកមួយការគិតរបស់គាត់ឯងបងអត់ទេខ្ញុំបានថាបើគាត់ចង់ដាក់គាត់ដាក់ទៅអញ្ចឹងហ៎ពីដំបងគាត់ថាមិនអោយតែដល់បានដល់វគ្គហ្នឹងគឺមានតែជំរុញថែមទៅទៀតចំពោះគោលបំណងដែលខ្ញុំចង់ចូលប្រឡងក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី2នេះគឺខ្ញុំចង់ខ្លាចទៅជាតារាចម្រៀងអាជីពជាពិសេសដើម្បីបំពេញក្តីសុបិនរបស់ខ្ញុំនិងចង់សាកសមត្ថភាពសម្លេងរបស់ខ្ញុំខ្ញុំថាខូចទាំង3នឹងជ្រើសរើសខ្ញុំទៅវគ្គបន្តទៀតទោះបីជាមិនបាន3កៅអីក៏បាន1កៅអីដើម្បីឲ្យខ្ញុំមានឱកាសបន្តទៅកាន់វគ្គបន្តទៀតបាទអរគុណសម្រាប់ធៀបណាបាយបងប្រៃណាបងមីក្រូអូខេ Yes បាទហើយAll the times that you raise in my parade And all the club you get and you sing my name You think you broke my heart, oh girl, for goodness sake You think I'm crying on my own while I am And I didn't wanna write you so Cause I didn't want anyone thinking I still care, I don't But you still hit my phone upAnd baby, I've been moving on And I think you should be something I don't wanna hold back Maybe you should know that My mama don't like you And she likes everyone And I never liked to admit that I was wrong And I've been so caught up in my job Didn't see what's going on But now I know I'm better sleeping on my own Cause if you like the way you look that much Oh baby, you should go and love yourself And if you think that I'm still holding on to something You should go and love yourself My mama don't like you and she likes everyone And I never like to admit that I was wrong And I've been so caught up in my job Didn't see what's going on But now I know who I'm better sleeping on my own Cause if you like the way you look that much Oh baby, you should go and love yourself And if you think that I'm still holding on to something You should go and love yourselfCause if you like the way you look that much Oh baby, you should go and love yourself And if you think that I'm still holding on to something You should go and love yourself Wow! Sisterអីដែរអូនបាត់សុភេងអូនអ្នកនៅភ្នំពេញឬក៏មកពីខេត្តភ្នំពេញអូហើយហាត់ជើងបត់ហ្នឹងបានថ្ងៃអីហាត់យូរដែរបងយូរដែរណាបាទសុភេងយូរម៉ានហើយអាយុ13ឆ្នាំហើយរៀនថ្នាក់ទី7ថ្នាក់ទី7
ហើយថ្ងៃនេះណាគេលើកទឹកចិត្តខ្លះមានម៉ាក់មានអ៊ំហើយនិងមានបងស្រីមានបងស្រីចឹងសុខហេងរៀននៅសាលាអង់គ្លេសដែរហ៎បាទចឹងមិនចេះច្រៀងភាសាអង់គ្លេសចេះច្រៀងបទខ្មែរអីខ្លះចេះនេះណាគេបង្ហាត់ច្រៀងហ៊ានច្រៀងខ្លួនឯងបងហ៊ានច្រៀងខ្លួនឯងចេះច្រៀងខ្លួនឯងស្រឡាញ់ចម្រៀងនឹងតែម្ដងបាទសហេជាក្មេងមួយក្លាហានដែលចូលរួមនៅក្នុងកម្មវិធីនេះដល់ឡែកពូអត់បានគូប៊ូតុងយកក្មួយមិញក៏ដោយសារតែស្ដាប់ទៅចូលអាក្បាលមុនដំបូងទៅក៏ខុសកណ្ដងអត់សូវតាក់អារម្មណ៍កន្លែងនឹងតិចតែបើថ្ងៃក្រោយក្មួយមានពេលវេលាហើយនឹងចង់ចូលរួមក្នុងកម្មវិធីរបស់យើងទៀតក្មួយរៀនអស់នឹងឲ្យបានល្អទៅណាអញ្ចឹងយើងទទួលបានជោគជ័យហើយចាអត់តន់ហូបពេលទេណាសុខហេងកម្រិតវប្បធម៌អូនមានហើយទាំងខ្មែរទាំងអង់គ្លេសឃើញថាប្រកែកអញ្ចឹងអត់តន់ហួសពេលទៅសម្រាប់អូនអញ្ចឹងបង្ហាត់សម្លេងឲ្យតែខ្លាំងទៅដឹងតែបងបងគោះយកហីអូខេជូនពរក្មួយជោគជ័យចាស្នាមល្អណាស់អូនបាទតោះសួរបន្តទៀតព្រួយតាមដឹងមកសុខហើយនេះកូនសះប្រកែកអញ្ចឹងប្រហែលជាថ្ងៃក្រោយសម្លេងក៏ប្រកាន់ប្រកែកដែរណាចាអរគុណតាឥឡូវយើងមានទឹកបរិសុទ្ធកម្ពុជានិងទឹកក្រូចអៃសជូនទៅដល់សុខហេងណាចាអញ្ចឹងសង្ឃឹមថាត្រឡប់មកវិញជាមួយនឹងសមត្ថភាពកម្មវិធីពិសេសនោះណាអរគុណអរគុណទាំងអស់គ្នាអរគុណបងចាអរគុណ The Voice Kid Cambodia រដូវកាលទី2 We are the Blind Audition